លៀបមកហើយទស្សនិកជនមើលរំលងឆាយវរយុទ្ធទី2តែកំប្រួយអ៊ីណូប្រកាសក្តែងៗថាក្នុងរយៈពេលប្រហែលសប្តាហ៍នេះកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4បានរបូតបាយកជនបាយ Canary មានសមត្ថភាពជាបន្តបន្ទាប់ដែលអាចទទួលបានសារសំលេងបោះឆ្នោតតិចជាងគេក្នុងចំណោមបាយកជនដែរធ្លាក់នោះចេនសម្្រិត ត្រូវបានគេមើលឃើញថាតួมันបានថប់1ក៏มันគួរធ្លាក់ត្រឹមសัปดาห์ទី2នោះដែរព្រੂរូបគេមានទឹកដមសម្លេងល្អជ្រៀងវិរុសសម្លេងធ្ងន់សមត្ថភាពពូកបាញ់ដល់កម្លាំងចេះដាច់តារាចម្រៀងអ៊ីណូបានលើកឡើងថាតួបីប្អូនធ្លាក់តែជាបតពិសោតតែសម្រាប់បងអ៊ីណូម្នាក់នេះនៅមិនទាន់អស់ចិត្តនៅសម្លេងប្អូនដែរមានទឹកដមនិងសមត្ថភាពពូកបាញ់ទៅដល់កម្លាំងនៅឡើយទេ សម្រាប់បងនៅតាយេសសម្រាប់ប្អូនជួយចាជုပ်គ្នាឆាប់ឆាប់នេះនៅវ័យដែលថ្មីសម្រាប់ប្អូនស៊ូស៊ូចេនសម្រិទ្ធហៅឆៃវរយុទ្ធទី2បន្ទាំលឺនេះអ៊ីណូបញ្ជាក់ថាអ្នកមានសមត្ថភាពបើកប្រកាសខ្ញុំមិនបោះបងចោលទេតើពុកម៉ែបងប្អូនគ្រប់ត្រឲ្យអ៊ីណូនិពន្ធបတ်ថ្មីមេឡូឌីថ្មីជូនគាត់ដែរឬទេហើយពុកម៉ែបងប្អូនគ្រប់ត្រដែរទេ បោសិនជាគាត់ខ្លាយជានេចម្រៀងថ្មីក្នុងស្រទាប់យុវ័យក្នុងឆ្នាំ2022ជាពិសេសនឹងអាចផ្ដល់ឱកាសឲ្យគាត់ខ្លាយជាបុគ្គលិកបញ្ញលិញរបស់ខ្ញុំនៅក្នុងក្លៀងលក់រົດយន្ត Inno Auto Kha ហើយនឹងខ្លាយជាបុគ្គលិកបញ្ញលិញនៅក្នុងក្រុមហ៊ុនជែករមនីយដ្ឋាន ISV Inno ពិភពដីលោកសាត្រាច់ថ្មី ចាជុំវិញរឿងនេះគេមិនទាន់ឃើញបាយកជនចេនសំរិទ្ធឆ្លើយតបបែបណាឡើយតែពេតធ្លាក់ចាញ់ពីកម្មវិធីភ្លាមចាភ្លាមភ្លាមទាំងមិនអស់ចិត្តនោះរូបលោកបានបង្ហាសាថាពេលខ្លះខ្ញុំមិនចង់ឲ្យនូណាឃើញទឹកភ្នែកខ្ញុំទេព្រោះខ្ញុំជាមនុស្សប្រុសបានត្រឹមសងងមកន្លែងស្ងាត់មូរិយ៍សិនគ្រប់យ៉ាងមកពីយើងដែរតែគ្មានសមត្ថភាពធ្វើឲ្យពុកម៉ែបងប្អូនពេញចិត្តបានខ្ញុំធ្លាក់ ចាងចាងប្រាប់ថាខ្ញុំអរគុណពុកម៉ែបងប្អូនទាំងណាស់អេសឡាញ់គាំទ្រខ្ញុំបាត់ជិនសម្រិទ្ធអរគុណសម្រាប់ពីជុនពូសូមទុកខ្ញុំបាត់ក្នុងបេះដូងផងកុបបញ្ជាក់ថាមុនសម្រាប់ចិត្តថាមិនសេវប៉ៃកាជុនជិនសម្រិទ្ធឬប៉ៃកេណេរីជាស្រីលិទ្ធនោះគណៈកម្មការសុកសេឡលីនបាននិយាយថាកន្លងមកទូតនិកជនតែងតែបន្តគណៈកម្មការរហូតមានន័យថា គណៈកម្មការចាំមិនអាចតម្រូវចិត្តទស្សនវិកជនទាំងអស់បានទេម្ល៉េះហើយទើបយើងមានការបោះឆ្នោតក្នុងវគ្គឡាយសូដើម្បីឲ្យបងប្អូនទូទាំងប្រទេសធ្វើការគិតពិចារណាវិភាកនិយាយដល់ត្រង់ចំណុចនេះសុកសេលីលីនបានសង្កត់ធ្ងន់ថាពេលខ្លះយើងអាចយកប្រជាប្រិយភាពតែពេលខ្លះក៏យើងត្រូវគិតពីសក្តានុពលរបស់បច្ចេកជនបៃតខេណារីដែរ